អនុញ្ញាតក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិមត្តទាំងអស់គ្នាជាទីមេត្រីល្បីខាងពាក់មាសធំធំស្រយខ្លួនពេលនេះសិទ្ធិវៀតណាមរូបនេះត្រូវពលីចាប់ភ្លាមភ្លាមរឿងជួញដូរគ្រឿងញៀន ការពីពេលកន្លងទៅនេះមានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅលើបណ្ដាញសង្គម Facebook ក្រោយបានឃើញបុរសជនជាតិវៀតណាមមួយរូបដែលតែងតែបង្ហាញសកម្មភាពបែបហៃសូបង្អួតមាសធំធំលើបណ្ដាញសង្គមទទួលបានការសារតតគ្នាប្រងព្រៀនមិនបានប៉ុន្មានផងស្រាប់តែពេលនេះទទួលបានដំណឹងដល់ភ្នាក់ផ្អើលយ៉ាងខ្លាំងក្រោយដឹងថាជនជាតិវៀតណាមហៃសូរូបនោះ មានរហាសនាមថាផកសូអាយុ36ឆ្នាំត្រូវបានសមត្ថកិច្ចធ្វើការចាប់ឃាត់ខ្លួនភ្លាមៗពីបនជួញដូរគ្រឿងញៀនខុសច្បាប់សមត្ថកិច្ចបានធ្វើការចោទទៅបង្ក្រាបលោកកាលពីម្សិលមិញថ្ងៃទី10ខែមេសានៅក្នុងខារ៉ាអូខេប៉ុន្មានកន្លែងរបស់លោកដែលក្នុងនោះមានការជួញដូរគ្រឿងញៀនមិនត្រឹមតែប៉ុណ្ណោះតាមរយៈការចោះឆៃឆេរបស់សមត្ថកិច្ចក៏ឃើញមានដូចជាមាសជាង 37គីឡូនៅទីនោះផងដែរតាមរយៈដំណឹងមួយនេះអ្នកលេខបណ្ដាញសង្គមជាច្រើនពិតជាស្មានមិនដល់ថាមហាសិទ្ធិរូបនេះមានមាសពេជ្រច្រើនតាមពិតក៏មានដោយសារការជួញដូរគ្រឿងញៀនរហូតដល់សមត្ថកិច្ចចាប់ខ្លួននោះទេចានៅពេលនេះដែរមហាសិទ្ធិរបស់វៀតណាមដែលយើងតែងតែឃើញពាក់មាសធំធំបង្ហោះនៅលើបណ្ដាញសង្គមត្រូវបានសមត្ថកិច្ចចាប់ឃាត់ខ្លួនហើយពីបទជួញដូរគ្រឿងញៀនយ៉ាងណាមិញក្រោយពេលឆៃឆេរសមត្ថកិច្ចបានរកឃើ
Croy Pel Dal dung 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 nihai bàn thơ om hai chôn gật đôi chia. Manu mania chia chân đa squal, rụp lộc nô ku minh kap nhap al chia clang. Doi smam đao tha sĩ thai rụp ní ku chia nè chuin đô krung yin sò. Cha hơi tệ tôn nâng bồn mê nít đáy có xung mình chọc tại trâm nê ở con bóng bồn được ọc nê. Hơi có xung khánh tay ở phê tốp bình xâm nạp bóng bồn được ọc nê phong đáy bật xin chì ca an có đôi chì ca tha thị ba đọc bóng nênh nhóm. Khô chì con lơ luôn nơi chùm nơi tròn nà mũi có xung khánh tay ở phê tốp bình xâm nạp bóng bồn được ọc nê phong đáy. Cha xung ở con xung cổ rụp lìa.